Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល២កំណើបាទជំរាបសួរខ្ញុំបាទឈ្មោះឡែមរងជាប្រធានប្រតិបត្តិសាខា Brand Scan ឫស្សី9ថ្ងៃនេះគឺខ្ញុំបាទមានកិត្តិយសសូមបង្ហាញជូនអំពីអត្ថប្រយោជន៍មួយចំនួនពាក់ព័ន្ធទៅនឹងការទទួលបានសេវា Scan របស់ Brand Scan ពីមុនឡើយគឺខ្ញុំតែងតែមានអារម្មណ៍មួយថាខ្ញុំខ្វះខាតអីខ្ញុំជាក់ស្ដែងគឺខ្ញុំមានការទទួលគេហៅប្រជាជនក្នុងអាជីវកម្មច្រើនមុខដែរដល់ពេលអញ្ចឹងយើងតែងតែសួរខ្លួនឯងតើខ្លួនឯងខ្វះខាតអីអញ្ចឹងតែងតែឆ្ងល់ថាតើមានអ្វីដែលអាចបំពេញបានតើតទៅនឹងការអប់រំការសិក្សាក្នុងអាជីវកម្មក្នុងចំណេះដឹងទូទៅក៏ទទួលបានការអប់រំច្រើនដែរប៉ុន្តែការអនុវត្តជាក់ស្ដែងគឺប្រឈមទៅនឹងការប្រជាច្រើនអញ្ចឹងប្រហែលជាខ្ញុំខ្វះខាតនៅជំនាញអីម្យ៉ាងឬក៏ការធ្វើរបស់ខ្ញុំវាអត់ចំទៅនឹងអ្វីដែលខ្ញុំទេពកោសលដែលបុគ្គលិកលក្ខណៈដែលខ្ញុំមានពីកំណើតពេលដែលទទួលបានសេវា Brain Scan រួចហើយគឺលទ្ធផលចេញមកគឺធ្វើឲ្យខ្ញុំមានភាពជឿជាក់ជាងមុនបាទខ្ញុំអាចស្វែងរកនៅអ្វីដែលខ្ញុំខ្វះខាតបំពេញបន្ថែមជាក់ស្ដែងបាទនៅពេលដែលខ្ញុំទទួលបានពិគ្រោះហើយបុគ្គលិកលក្ខណៈគោលរបស់ខ្ញុំគឺជាសត្វឥន្ទ្រីប៉ុន្តែនៅពេលខ្ញុំ scan នឹងឃើញផលិតផលនៅក្នុងចង្អុលដៃ2នេះគឺគេហៅការវិភាគពិចារណារបស់ខ្ញុំគឺមានកម្រិតទាបអញ្ចឹងទេគឺខ្ញុំត្រឡប់គិតមកវិញគឺថាអូការដែលខ្ញុំវិនិយោគសម្រាប់ចិត្តធ្វើអ្វីមួយកន្លងមកគឺខ្វះការពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយតកតងទៅនឹងលទ្ធផលសរុបមកគឺ95% ជាងដែលខ្ញុំទទួលបានអំពី Brand Scan គឺជាលទ្ធផលមួយដែលពិតជាក់ស្ដែងដែលខ្ញុំទទួលបានបន្ទាប់ពីទទួលបានលទ្ធផលនេះហើយគឺខ្ញុំមានការតាំងចិត្តខ្ញុំចំណុចខ្វះខាតមួយចំនួនដែលខ្ញុំត្រូវបំពេញបន្ថែមដើម្បីពង្រឹងសមត្ថភាពខ្លួនឯងផ្ទាល់ផងក៏ដូចជាសមត្ថភាពនៅក្នុងអាជីវកម្មផងដើម្បីឲ្យវាមានភាពរីកចម្រើនតទៅមុខទៀតអញ្ចឹង Brand Scan ត្រូវបានប្រើប្រាស់នៅប្រទេសបណ្ដាប្រទេសលោកខាងលិចឬក៏ប្រទេសអភិវឌ្ឍន៍មួយចំនួនមកហើយប៉ុន្តែប្រទេសសម្រាប់ប្រទេសកម្ពុជាយើងគឺទើបតែនាំចូលដោយ Brand Scan កម្ពុជាទេអញ្ចឹងទីគឺខ្ញុំសង្ឃឹមឲ្យជឿជាក់ថា Brand Scan តើតើនឹងការ scan ម្រាមដៃទាំង10របស់អស់លោកស្រីនឹងគឺនឹងជំរុញដល់ការអភិវឌ្ឍសម្រាប់កុមារបាទសម្រាប់កុមារគឺសំខាន់បំផុតភាពឆ្លាតវៃរបស់កុមារគឺតាមរយៈ Zen របស់ឪពុកម្ដាយតាមរយៈការទទួលទានបាននៅអាហាររូបត្ថម្ភមួយចំនួននៅក្នុងនៅពេលដែលមានកွာនឹងគឺធ្វើឲ្យភាពឆ្លាតវៃរបស់កុមារនឹងកើតឡើងបានល្អនៅពេលដែលកុមារចាប់ផ្ទៃហើយនៅពេលដែលគាត់មានអាយុចាប់ពី2ឆ្នាំឡើងគឺមានបានន័យថាក្រយៅម្រាមដៃគាត់គឺពេញលក្ខណៈហើយគឺនៅពេលដែលយើងទទួលបានសេវា scan ម្រាមដៃនេះហើយគឺនឹងរកឃើញចំណុចគេហៅបុគ្គលិកលក្ខណៈទីបកសលពីធម្មជាតិបាទយើងនឹងមានអ្នកប្រឹក្សាផ្ដល់យោបល់ថាតើគួរអភិវឌ្ឍចំណេះជំនាញរបស់កុមារហ្នឹងតាមវិធីសាស្ត្រណាខ្លះដើម្បីឲ្យកូនអស់លោកអូស្រីគ្រត់តែទទួលបានភាពជោគជ័យនៅក្នុងជីវិតសម្រាប់យុវជនវិញបាទនៅពេលដែលគាត់នៅក្នុងវ័យសិក្សានៅក្នុងវិទ្យាល័យបាទគាត់អាចនៅពេលដែលគាត់ទទួលបានសេវា scan ម្រាមដៃយើងហៅ brand scan ទាំង10ម្រាមហ្នឹងទៅគឺគាត់អាចដឹងពីខ្លួនឯងបាទហើយកត្តាសំខាន់បំផុតរបស់មនុស្សម្នាក់ៗភាពជោគជ័យរបស់មនុស្សម្នាក់គឺការយល់ពីខ្លួនឯងបានកម្រិតណាអញ្ចឹង brand scan នឹងគេហៅជីករំលើងនៅអវ័យដែលគាត់មានពីកំណើតជាចុងក្រោយតាំងនាមឲ្យយុវប្រតិបត្តិសាខា Brandson Candice 9ក៏សូមផ្ដាំផ្ញើទៅដល់អស់លោកស្រីជាអាណាព្យាបាលជាមេដាបេដាជាយុវជនក្រុមហ៊ុនឬក៏ស្ថាប័នផ្សេងផ្សេងអស់លោកស្រីអាចអញ្ជើញមកទទួលសេវាកម្ម scan ម្រាមដៃទាំង10ដើម្បីស្វែងរកទេពកោសលជោគជ័យពីកំណើតនៅសាខាខណ្ឌឫស្សីកែវដែលមានអាស័យដ្ឋានផ្ទះលេខ11ផ្លូវជាតិលេខ5ភូមិមិត្តភាពសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញឬក៏អាចទំនាក់ទំនងមកលេខទូរស័ព្ទដែលមានលេខ012 69 44 67សូមអញ្ជើញជួបជាមួយអ្នកជំនាញរបស់ក្រុមហ៊ុន Brand Scan Cambodia ដើម្បីស្វែងរកសក្តានុពលនិងទេពកោសល្យគួរក្បាលពីកំណើតរបស់លោកអ្នកតាមរយៈស្នាមក្រយៅម្រាមដៃនៅគ្រប់សាខា Brand Scan Cambodia ទូទាំងប្រទេសកម្ពុជា Brand Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យគួរក្បាល២កំណើត